បាទសួស្តីបងប្អូនអរគ្នាវិលជួបខ្ញុំជាមួយគឺ Mr. SOPAHT ដោយសារតែប្រហែលថ្ងៃមុនគឺខ្ញុំជួបបញ្ហាជាមួយនឹងសំឡេងដល់ពេលដែលយើងធ្វើការជាមួយAdobe Premiere ហ្នឹងណាយើងធ្វើទៅវាអត់ឮសំឡេងទេអញ្ចឹងវាពិបាកណាស់ថាយើងស្ដាប់សំឡេងអញ្ចឹងដើម្បីដោះស្រាយនឹងចម្ងល់នេះយើងមកចូលទាំងអស់គ្នាអញ្ចឹងមុនដំបូងគឺយើងចាក់លឺវាមានបញ្ហាថាយើងស្ដាប់ក៏លឺធ្វើមិនក៏លឺអញ្ចឹងដូចពីយើងចាប់យកមកដាក់ចាអញ្ចឹងមកយើងចាក់ខាងក្រៅលឺណាយើងលឺធម្មតានេះខ្ញុំគឺឧទាហរណ៍ទេហើយវីដេអូនេះមិនធ្វើវែងទេខ្លីហ្នឹងហើយវាចំណុចដែលតូចតាចទេអញ្ចឹងដូចខ្ញុំចាក់ខាងក្រៅចានេះជារូបភាពទេដូចចាក់អញ្ចឹងអូខេសួស្តីបងប្អូនអរគ្នាថ្ងៃនេះយើងវិលមកដល់ពេលដែលយើងអូសវាមកដាក់ខាងក្នុងហើយយើងចង់ចាក់ស្ដាប់ប៉ុន្តែមានតែសលេងដើរតែអត់លឺទេចំណុចត្រង់ហ្នឹងគឺវាស្ថិតនៅចំណុចត្រង់នេះយើងចូលទៅវាមកហើយយកពាក្យថាstereo នេះ software ហ្នឹងហូវាហ្នឹងអញ្ចឹងដោយសារថាខ្ញុំអត់បានចាប់អារម្មណ៍ចេះឆ្ងល់ប្រើលើកដងអត់ដែលមានបញ្ហាទេនៅពេលដែលយើងធ្វើការអាប់ដេតទៅម៉ាស៊ីនយើងអាប់ដេតហើយយើងអត់ចាប់អារម្មណ៍ដោយសារយើងប្រើ speaker USB ផងអញ្ចឹងយើងអត់ចាប់អារម្មណ៍អញ្ចឹងមុនបងវានៅត្រឹមធម្មតាយើងវានៅបែបនេះអញ្ចឹងវានៅបែបនេះយើងចាក់មិនក៏លឺដែរយល់ណាវាចាក់មកគឺបញ្ហាគឺយើងស្ដាប់អត់កើតយើងលឺតែសលេងយើងឃើញតែឲ្យវាញាក់អញ្ចឹងមកអានេះជាបញ្ហាអញ្ចឹងដើម្បីដោះស្រាយបញ្ហាដែលខ្ញុំបង្ហាញមិញគឺត្រង់ហ្នឹងហើយដែលធ្វើឲ្យខ្ញុំស្មានតាមម៉ាស៊ីនខ្ញុំវាមានបញ្ហាអីជាប់អីណាដោះចុះដោះឡើងដោះចុះដោះឡើងយើងមួយឆែកទៅលើការកំណត់របស់វាវិញបានដឹងថាវាជាប់យើងអត់បានចាប់អារម្មណ៍តែយើងគ្រាន់តែធ្វើការផ្លាស់ប្ដូរមកយើងដាក់ USB យើងមកគឺខ្ញុំលុបចោលនឹង3ដងអានេះលុបវាចោល install ម្ដងទៀតនៅតែជាប់ដឹងថាមានបញ្ហាអីស្មានជាបញ្ហាដែលវាតាក់ទងជាមួយនឹងម៉ាស៊ីនរបស់យើងវាពេញតាពេញអីចឹងណារបៀបប្រើប្រាស់ CMD ដដែលហ្នឹងឃើញទេនេះខ្ញុំមកលើកបង្ហាញពីការប្រើប្រាស់ CMD អញ្ចឹងចំណុចដែលខ្ញុំចង់បង្ហាញគឺថាប៉ុណ្្នឹងឯងអានេះជាការចែករំលែកបណ្ដោយសម្រាប់បងប្អូនដែលមានបញ្ហាដែលដល់ចំណុចហ្នឹងដែរតែពិបាកហ្នឹងណាមានត្រឹមពិបាកទេគឺយើងរកវាមិនឃើញអរគុណសូមជម្រាបលាជួបគ្នាម្ដងទៀតនៅវគ្គថ្មី